ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាចេះតែឆ្ងល់ហេតុអីរថយន្តនៅក្នុងបរិយាមួយនេះសឹងតែទាំងអស់គ្មានផ្លាកលេខលុះសួរនាំទៅដឹងថាមកពីបាទមកពីមូលហេតុអ្វីដែរទៅបាទ បាទជាការប៉ុណ្ណាដែលការពិពេថ្មីថ្មីនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយអ្នករស់នៅក្នុងបរិយាឌីអរេស៊ីដិនបាទជាច្រើនគ្រួសារដែលមានរថយន្តភ្នាក់ច្រើនគឺរថយន្តគ្មានស្លាកលេខឡើយធ្វើឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងរហូតមានការសួរនាំទៅទើបដឹងពីមូលហេតុដែលរថយន្តរបស់ពួកគេគ្មានស្លាកលេខគឺដោយសារតែបាទដោយសារតែអ្វីដែរទៅ មកកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2021ប្រជាជនជាច្រើនដែលរស់នៅក្នុងបូរីមានការភ្ញាក់ផ្អើលខ្លាំងក្រោយទុករថយន្តចោលនៅមុខផ្ទះដោយរាល់ដងបាទដោយមិនដែលមានបញ្ហាអ្វីឡើយនៅថ្ងៃស្អែកឡើងបាទប្រជាជនជាច្រើនគ្រួសារមានការស្រឡាំងកាំងបាទឆោឡោខ្លាំងដោយសារតែរថយន្តរបស់ពួកគាត់សរុបមានចំនួន 7 គ្រឿង សត្វតែត្រូវបានក្រុមចោលបាទមិនដឹងថាមកពីណាទេបាទគឺបានគោះយកស្លាកលេខទាំងមុខនិងក្រោយអស់តែម្ដងបាទក្នុងពេលត្រឹមតែមួយយប់បាទខណៈដែលពេលខណៈដែលពេលសមត្ថកិច្ចកំពុងតែរឹតបន្តឹងលើរថយន្តអត់ពន់អត់ស្លាកលេខមិនអាចធ្វើដំណើរបានទៀតបាទធ្វើឲ្យវិជិត្រជនដែលត្រូវចោលគោះស្លាកលេខទាំងនោះបង្ហាញអារម្មណ៍ សោកស្ដាយជាខ្លាំងបាទគួរបញ្ជាក់បាទបញ្ជាក់ថាបូរីខាងលើគឺគ្មានសន្តិសុខយាមឡើយបាទបាទពេលនេះក្រុមគ្រួសារដែលត្រូវបានចោទគាស់ស្លាកលេខនោះបានធ្វើការដាក់ពាក្យបណ្ដឹងបាទទៅប៉ុស្តិ៍នគរបាលរដ្ឋបាលចោមចៅទី3ហើយនិងបានស្នើទៅកាន់សមត្ថកិច្ចថាសូមឲ្យជួយរឹតបន្តឹងការពារសន្តិសុខជូនប្រជាជនផងបាទថ្ងៃនេះត្រឹមតែស្លាកលេខ ចុះបាទថ្ងៃក្រោយមានការគោះផ្ទះប្រជាជនពិតជាមានការលំបាកជាក់ជាមិនខានបាទបាទអញ្ចឹងនៅក្នុងបរិយាមួយនេះបាទគឺថាគ្មានសន្តិសុខបាទយាមកាមដោយបរិយាផ្សេងៗទេបាទគឺហើយរថយន្តគឺទុកចោលនៅមុខផ្ទះបាទអញ្ចឹងមានយកមួយនោះគឺបាទចោលលួចគោះមករថយន្ត 6-7 គ្រឿងបាទយកស្លាកលេខទាំងអស់បាទអញ្ចឹងក៏មានការ ពិបាកបាទដោយសារតែរថយន្តរបស់គាត់បាទចោលលួចបាទស្លាកលេខអស់ទៅហើយបាទពេលដែលធ្វើដំណើរទៅណាមកណាគឺមានការលំបាកមែនទែនបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមជួយ subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា